រាជ apel 8ខែឆ្នាំ2022នេះដូចគ្នាគេថារាជអធិបាធិបាលប្រមូលចំណូលថវិកាបានប្រមាណជាង16430 BRL ឬស្មើនឹងប្រមាណ4000លានដុល្លារត្រូវនឹង70%ធៀបនឹងច្បាប់ស្ដីពីរដ្ឋវត្ថុគណៈតេការប្រមូលចំណូលសារពុទ្ធពលនៅតែបន្តរួមចំណាយខ្ពស់រហូតដល់ទៅ93 3%នៃចំណូលសារពុទ្ធ អាចារ្យធម្មអគ្គបរិសិទ្ធិជាអូនប៉ុនមនីរតអุปនិរិទ្ធរមន្ត្រីរដ្ឋមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហិរាវត្ថុនឹងជាប្រធានគណៈកម្មការដឹកនាំការងារការតម្រង់ការគ្រប់គ្រងហិរាវត្ថុសាធារណៈបានលើកឡើងនៅក្នុងកិច្ចប្រជុំពិភិសាអំពីការត្រួតពិនិត្យវឌ្ឍនភាពនៃការអនុវត្តកម្មវិធីការតម្រង់ការគ្រប់គ្រងហិរាវត្ថុសាធារណៈនៅក្នុងដំណាក់កាលទី3ប្លុក2ប្រចាំឆមាសទី2ឆ្នាំ2022នៅថ្ងៃ6កញ្ញា2022នេះថា លទ្ធផលនៃការតាមដាននឹងត្រួតពិនិត្យនៃការអនុវត្តការទ្រទ្រង់ការគ្រប់គ្រងការថែសុខសាធារណៈប្រចាំឆមាសទី1ឆ្នាំ2022ការអនុវត្តការងារការទ្រទ្រង់ការថែសុខសាធារណៈគឺកំពុងវិវត្តទៅរកប្រក្រតីភាពនិងល្អប្រសើរឡើងវិញបន្ទាប់ពីស្ថានភាពជំងឺកូវីដ19បានថមថយរយៈពេលចុងក្រោយនេះដែលនេះគឺឆ្លុះបញ្ចាំងពីភាពធន់នៃសេដ្ឋកិច្ចនិងការថែសុខសាធារណៈភាពបត់បែននៃការអនុវត្តគោលនយោបាយនិងយុទ្ធសាស្ត្រ ក៏ដូចជាเจริพิภในการអនុវត្តការកែតម្រូវការគ្រប់គ្រងខាងវិទ្យាសាស្ត្រតិរច្ឆា ជាសកម្មភាពរយៈពេល8ខែឆ្នាំ2022រៀបរាប់ថាពិបាកចំណូលប្រមូលនៃចំណូលថវិការដ្ឋសម្រាប់បាន16430ពលលានរៀលស្មើនឹង70%ធៀបទៅនឹងច្បាប់ខណៈដែលចំណូលសារពើពន្ធនៅក្នុងតែបន្តរួមចំណែកខ្ពស់ដល់ទៅ93%នៃចំណូលសារពើខណៈដែលការអនុវត្តចំណាយថវិការជាតិសម្រាប់បាន15271ពលលានរៀលស្មើនឹង57%ធៀបទៅនឹងច្បាប់រដ្ឋបាលសម្រាប់គ្រប់គ្រងឆ្នាំ2022 ជាមួយគ្នានេះចំពោះសកម្មភាពការកែតម្រូវកិលិះដោយជៀសការធ្វើទំនើបកម្មប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានការកសាងនៅការលម្អប្រព័ន្ធនិងការរៀបចំលេខတ်បដិឋានកត្យុធស្នូសំខាន់សំខាន់នៃកម្មវិធីការតម្រង់ការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធសាធារណៈពិចារណាបន្តមានវប្បធម៌ក៏ដូចជាសម្រាប់បានតន្តិផលជាយន្តការផងដែរ ជារួមការត្រួតពិនិត្យនិងវិតម្លាយទៅលើការអនុវត្តការកែតម្រង់ការគ្រប់គ្រងក្របខណ្ឌវត្ថុសាធរណដំណាក់កាលទី3បូ2ប្រចាំឆមាសទី1ឆ្នាំ2022បានឆ្លុះបញ្ជាក់ឲ្យឃើញថាភាពច ිය ຕົកចិត្តនៃថាបិការនរេសាភិពធុននឹងអាចຕົកចិត្តបានតាមរយៈការបន្តពង្រឹងការគ្រប់គ្រងការប្រ მო ចំណូលការធ្វើទំនើបកម្មរដ្ឋបាលចំណូលនិងគោលយោបាយពន្ធក៏ដូចជាការពង្រឹងទៅលើប្រសិទ្ធភាពចំណាយ ជាមួយគ្នានេះតំណាងនៃគណៈអភិវឌ្ឍន៍នៃអង្គការមន្ទីររដ្ឋាភិបាលបានអបអរសាទរដល់រាជរដ្ឋាភិបាលបានសម្រេចនូវសមិទ្ធផលអបិរិសើក្នុងការអនុវត្តកម្មវិធីការធំរងការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធសាធារណៈទូម្បីជាកំពុងថែនៅក្នុងវិបត្តិ Covid-19 ក៏ដោយក្នុងនោះដៃគូអភិវឌ្ឍន៍បានរួមគ្នាផ្តល់នៅបន្តិយោបល់និងសម្ដៅបន្ថែមទៀតសម្រាប់ការពង្រឹងការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធសាធារណៈឆ្លើយតបទៅនឹងស្ថានភាពភិស័យតែកិច្ចនៅក្នុងបរិការនៃជំងឺ Covid-19 និងបន្តបន្តទៀត